គណៈសូមអរប្រគុណលោកចាស់គ្រូគណៈឥឡូវនេះមានសំណួរមួយញោមគាត់ឈ្មោះហេងកូនពៅគាត់ស្វែងគុំលោកចាស់គ្រូគាត់នៅប្រទេសកូរ៉េគាត់ចង់សួរលោកចាស់គ្រូថាតើសភាវៈនិងសច្ចៈដូចគ្នាឬខុសគ្នាយ៉ាងណាណាសូមលោកចាស់គ្រូនិមន្តបកស្រាយគណៈសូមគ្រប់និមន្តញោមរងចាំបន្តិចបាទអញ្ចឹងញាតិញោមតាមដានស្ដាប់ទាំងអស់គ្នាបាទលោកចាស់គ្រូនឹងបកស្រាយបាទអឺសភាវៈសភាវៈគឺសំដៅទៅដល់សច្ចធម៌ហ្នឹងហើយសំដៅទៅលើស្អីដែលវាមានពិតហ្នឹងហើយស្អីដែលមានពិតហៅថាសភាវៈក៏ប៉ុន្តែបើយើងចែកអញ្ចេះថាតើមានសភាវៈខ្លះដែលមិននៅក្នុងអរិយសច្ចៈទេអាចមានដែរសភាវៈធម៌ខ្លះមានពិតក៏ប៉ុន្តែមិនចាត់ចូលនៅក្នុងអរិយសច្ចៈធម៌ទាំង4ទេដូចជាមគ្គចតុបាទដែលក្រៅពីតួចេតសិកដែលជាតួអង្គមគ្គហើយនឹងផលចតុបាទទាំងអស់នឹងហៅថាសច្ចៈវិមុតសច្ចៈវិមុតមានន័យថារួចពីសច្ចៈធម៌នឹងមិនរាប់ចូលនៅក្នុងទុក្ខសច្ចៈមិនរាប់ចូលនៅក្នុងសមុទយៈមិនរាប់ចូលនៅក្នុងនិរោធសច្ចៈហើយក៏មិនរាប់ចូលនៅក្នុងមគ្គសច្ចៈដែរមានតែប៉ុណ្្នឹងឯងសភាវៈតែប៉ុណ្្នឹងឯងដែលមិនរាប់ចូលនៅក្នុងអរិយសច្ចៈធម៌ក្រៅពីហ្នឹងសភាវៈធម៌គឺសុទ្ធតែជាអរិយសច្ចៈធម៌បើយើងបង្កើតសំណួរឲ្យបានជាគន្លឹះសម្រាប់គិតយើងសួរអញ្ចឹងថាតើរាល់អរិយសច្ចៈធម៌សុទ្ធតែជាសភាវៈធម៌ឬចម្លើយគឺត្រូវហើយរាល់អរិយសច្ចៈធម៌សុទ្ធតែជាសភាវៈធម៌រាល់សភាវៈធម៌សុទ្ធតែជាអរិយសច្ចៈធម៌ឬអត់ទេសភាវៈធម៌ខ្លះជាអរិយសច្ចៈធម៌សភាវៈធម៌ខ្លះរួចផុតពីអរិយសច្ចៈធម៌ប៉ុន្តែទម្លាយបន្តិចទៅទៀតទៅថានៅក្នុងសភាវៈគឺរាប់យកតែស្អីដែលមានពិតទេជាបរមត្ថសច្ចៈទេនៅក្នុងសភាវៈមិនរាប់ចូលសមតិសច្ចៈទេតែសច្ចៈចែកជា2បរមត្ថសច្ចៈគឺវាមានពិតហ្នឹងហើយប៉ុន្តែសច្ចៈដែលជាបរមត្ថវិលទៅវិញតិចថាសច្ចៈដែលជាបរមត្ថទាំងអស់សុទ្ធតែជាសភាវៈធម៌ឬថាសភាវៈធម៌ទាំងអស់សុទ្ធតែជាសច្ចៈបរមត្ថពីព្រោះអាមេកសច្ចៈមេកចតុបាទផលចតុបាទមិញហ្នឹងទាំងអស់នោះសុទ្ធតែជាបរមត្ថសច្ចៈប៉ុន្តែខណៈបើយើងចែកថាណាជាអរិយសច្ចៈណាមិនមែនជាអរិយសច្ចៈដូចនិយាយមកអញ្ចឹងបើសំណួរទី2សំណួរសួរថារាល់សភាវៈធម៌សុទ្ធតែជាបរមត្ថសច្ចៈឬ Yes ត្រូវរាល់បរមត្ថសច្ចៈសុទ្ធតែជាសភាវៈធម៌ឬអានឹងតែមួយនិយាយរួមទៅសភាវៈធម៌និងបរមត្ថសច្ចៈតែមួយនឹងប៉ុន្តែបើចែកនៅក្នុងអរិយសច្ចៈលើកលែងខ្លះហើយនៅក្នុងសច្ចៈនឹងទៀតសោតចែកជា2គឺបរមត្ថសច្ចៈស្អីដែលជាសភាវៈធម៌មានពិតហើយនឹងសមតិសច្ចៈគឺកំណត់ឈ្មោះទៅលើបរមត្ថនឹងជាសច្ចៈដោយសន្មតក៏ប៉ុន្តែបើនិយាយថាសភាវៈធម៌សភាវៈធម៌អត់មានសភាវៈសន្មតទេគឺនិយាយទៅរអ្វីដែលមានពិតតែប៉ុណ្ណោះនឹងប៉ុណ្ណឹងសិនគណៈសូមអរគុណលោកចាស់គ្រូដែលបានបកស្រាយនៅសំណួរគណៈមានញោមមានបងប្រុសម្នាក់នេះគាត់ឈ្មោះតារាអ៊ីអញ្ចឹងគាត់តារាអ៊ីគាត់ស្វែងគុំលោកចាស់គ្រូហើយគាត់សួរលោកចាស់គ្រូថាតើនៅពេលដែលប្រសងទ្រង់និមន្តបិណ្ឌបាតហើយពេលដែលជួបមនុស្សដែលស្រេចឃ្លានតើប្រសងនឹងអាចឲ្យចង្ហាន់បិណ្ឌបាតនឹងជួនដល់មនុស្សស្រេចឃ្លាននឹងបានដែរឬទេអញ្ចឹងលោកចាស់គ្រូតើបើឲ្យទៅតើប្រសងនឹងបាបឬក៏អ្នកស្រីឃ្លាននឹងទទួលអ្នកស្រីឃ្លានដែលទទួលចង្ហាន់ប្រសងតើបាបដែរឬទេណាសូមប្រគេនលំចាស់គ្រូនិមន្តបកស្រាយណាយើងក៏បីសិក្សារឿងវិន័យ
ពីរឿងឲ្យដែលព្រះអង្គចាត់ទុកថាជាការទ្រុះតកូលហើយប្រព្រឹត្តទៅជាទោសសូម្បីតែឲ្យដោយកុសលចិត្តក៏ត្រូវទោសដែរមានពេលខ្លះក៏ប៉ុន្តែលើកលែងរឿងអីឲ្យដល់សព្វព្រហ្មចារីភិក្ខុសាមណេរអនុបសម្បានសិស្សដែលចូលមករៀនជាមួយហើយឲ្យដល់អ្នកស្រីក្លៀនឲ្យដល់អ្នកកំសត់ទុរគតអត់អីហ្នឹងពីព្រោះអីពីព្រោះព្រះអង្គបានពិនិត្យមើលយ៉ាងល្អិតល្អន់ហើយថាក្នុងការឲ្យនោះតើវាបង្កប់នូវចេតនាមិនល្អឬទេបានជាព្រះអង្គបញ្ញត្តិហ្នឹងណាឧទាហរណ៍ថាអ្នកខ្លះគេអត់ខ្វះអីទេគេមានទ្រព្យសម្បត្តិច្រើនហើយឧទាហរណ៍មកចឹងទៅតាក់ទទួលហោញោមហូបនេះទៅហូបនោះទៅអឺវាអាចចេញពីចិត្តមិនល្អហ្នឹងហើយចេញពីចិត្តមិនល្អអានេះគេហៅថាឲ្យរបស់សំណោះដៃអញ្ចឹងនិយាយថាឲ្យរបស់តិចទៅដើម្បីដូរយករបស់ច្រើនកាលណាធ្វើឲ្យញោមពេញចិត្តទៅញោមសប្បាយចិត្តឲ្យមកវិញធំធំច្រើនច្រើនហ្នឹងហើយកន្លែងហ្នឹងហៅថាអនេសនៈអនេសនៈអនេសនៈប្រែថារបស់ដែលមិនគួរស្វែងរកហ្នឹងបានដោយឲ្យគេបានដោយពាក្យសម្ដីឲ្យរបស់ដើម្បីបានអីហ្នឹងអញ្ចឹងបានញាតិញោមយើងក៏បីជ្រាបអញ្ចឹងដែរថាបើវត្តគេចាត់ចែងឧទាហរណ៍គណៈកម្មការគាត់អ្នកចាត់ចែងទៅមានរបស់មានទឹកមានអីសម្រាប់ភ្ញៀវមកអីអាហ្នឹងវាត្រៀមស្រាប់គណៈកម្មការអ្នកចាត់ចែងអត់អីទេប៉ុន្តែលោកមិនអាចទៅចាត់ចែងអីរឿងហ្នឹងបានទេសម្រាប់កុហកធម្មតានោះហើយឲ្យដែលមិនមានទោសមួយទៀតគឺអ្នកមានអំណាចស្ដាច់ព្រះរាជាបុត្រអ្នកមានអំណាចនឹងលោកឲ្យចាត់ទុកថាมันមានទោសដោយសារអីពួកនឹងមានមាត់ដូចជាអាវុធណាធ្វើឲ្យខឹងខ្ទេចខ្ទីអស់វត្តនឹងហ្នឹងហើយចៅមួយទៀតចៅក៏ឲ្យបានដែរហ្នឹងចៅវាចង់ភ្លន់ចង់អីចឹងវាសុំអីវាចង់បានអីអើយកទៅហ្នឹងហើយហ្នឹងនិយាយរួមទៅវាចេញទៅពីចិត្តដដែលទេដូចយើងឲ្យអ្នកធំអីហ្នឹងនៅក្នុងលក្ខណៈដែលគេមានអំណាចយកមកគ្របអីចឹងគេចង់បានអីនឹងធ្វើម៉េចទេអានឹងលោកមានអំណាចអីគេហ្នឹងអានឹងព្រះអង្គថាឲ្យទៅបើមិនចឹងទៅនៅវាមិនសុខទេអានដូចថាអាសាច់ជូនខ្លាទើបនៅស្រុកបានណាណាហ្នឹងតិចផ្មាថាអញ្ចឹងបានតណែងអីតិចទៅត្រួតយកលោកអស់ទៅអានឹងនិយាយតែពីអ្នកដែលមានចិត្តខូខើណាអ្នកធំដែលមានចិត្តខូខើទេដែលកុំលឺទីអ្នកធំឲ្យបានជិះមើលតាអុកញ៉ាមកអញដាក់អីឆ្ងាញ់ឆ្ងាញ់ឲ្យគាត់ដើម្បីសលឹងអីទៅអានោះទោសទៀតនៅក្នុងន័យនេះគ្រាន់តែថាអូអ្នកធំហ្នឹងដូចថាឧទាហរណ៍ប្រទេសដូចគុំនេះអីចឹងកូនស្ដេចមានអំណាចណាចង់បានអីត្រូវតែបាននឹងបើមិនបានទេអញ្ចឹងបើលោកនៅក្នុងសម្ពាធនៅក្នុងសម្ពាធឲ្យគេចង់បានអីអាហ្នឹងធ្វើម៉េចទេលោកគ្មានសម្បត្តិផ្ទាល់ខ្លួនណាទេអាហ្នឹងរបស់វត្តហ្នឹងហើយតែបើតេយករបស់វត្តទៅឲ្យត្រូវទោសធំមកហ្នឹងត្រូវទោសធំមកអញ្ចឹងឲ្យអ្នកស្រីក្លៀនឲ្យអ្នកដំណើរដាច់សាយាលដែលស្រីក្លៀនអត់តោះខុសអីទេវាឲ្យដោយការអនុគ្រោះចា៎កណាសូមអរគុណលោកចាស់គ្រូដែលបានបកស្រាយយ៉ាងពិសាកណាណាមានញោមម្នាក់គាត់ឈ្មោះសំសារៈគាត់ថ្លែងគុំលោកចាស់គ្រូឲ្យគាត់សួរថាបើយើងសម្លាប់មោះស្រមោចបានដែរឬទេតែបើសម្លាប់វាខំកូនតូចខ្លួនឈាមណាបើយើងសម្លាប់ហ្នឹងគ្រូណាហ្នឹងមើលចង់សម្លាប់ក៏មិនដឹងធ្វើម៉េចដែរហ្នឹងប៉ុន្តែបើយើងនិយាយពីជីវិតវិញសិតតែមានសិតរស់យើងនិយាយពីសិតរស់វិញតែមានជីវិតគឺមានទៀមទាសិតរស់យើងរាល់ថ្ងៃទារស់ទៅសិតមនុស្សទេសត្វសัตว์អីហ្នឹងយើងមិនដែលគិតយកសត្វយកទៅចិញ្ចឹមទុកមើលលេងអញ្ចឹងទៅដាក់ទ្រុងគ្នានោះហ្នឹងឯងហើយយើងសាកមើលចូលទ្រុងមួយអាទិត្យមកហើយគ្នាហៅដូចថាហៅតណាក៏បានហៅតណាក៏បានហើយយើងយកទៅដាក់ទ្រុងអញ្ចឹងបានព្រះអង្គថាឲ្យយកខ្លួនឯងជាឧបមាហ្នឹងឥឡូវយើងជាមនុស្សកលែងស្រឡាញ់ខ្លួនយើងជាមនុស្សហើយចុះបើយើងទៅជាចាបទៅស្រឡាញ់ខ្លួនជាមនុស្សហ្មងយើងស្រឡាញ់ខ្លួនជាចាបអបទៅកើតជាសមោចទៅស្រឡាញ់ណាទៀតមិនស្រឡាញ់ខ្លួនជាសមោចហ្នឹងចង់រស់ដូចតែគ្នាហ្នឹងបើគិតថាយើងចេះមានមេត្តាចំពោះពួកវាយ៉ាងម៉េចយើងធ្វើម៉េចអាហ្នឹងគឺរបស់យើងទេឧទាហរណ៍ដូចកណានៅពីក្មេងលោកហ្នឹងក៏មិនដឹងខ្យល់អីដែរកណាខ្វៀលទាចិត្តហ្នឹងស្បតលោកនាំគ្នាដេញវាយពោះ
นั่งใส่โว้วะโว้วะสบายดึงไปอย่าปูเวกนะให้ได้ก็น่าจะชอบเออลบลบจะสลับสัตว์ได้เนาะไว้งอบตัวอ่ะปูนั่นอัดตันดังเลยนะเราไม่ไหลตอนปูไอ้เราถ่ายอันนั้นตะตุกจักงอบเกย์ไอ้จนลูกไปเบี้ยงอบอัดจ่ออันน่าจะหาวเชียงยังก็มันน่าจะหาวเชียงให้เกิดจิตปูหาแล้วเยอะนะปุ๊บแต่สันติจิตปูบ่มคลายงอบจนก้าวเวคัมเวไอ้ได้ทราบเวพยคลายยังตัวไปเบี้ยนั่งนั่นไงอันนี้บอกก็ได้ตัวปัญญาคือสัตว์นะก็มันกู้ประหาลายโดยเกียรติธรรมเงินน่ะดังไงมุนเนาะน่ะท่าอัตตานั่งอปมังกัดทว่าสัตว์โลกนั่งตัวใบจีขันนั่งนอมมอนสิกได้ตุกปนแอก็ได้นอมบวชเตี้ยแต่ท่านนัดเทขันเทสมาตุกหานะตุกแนนสมาโดยขันนั่งมันมีในขันนั่งคือมาตัวครูนั่งไงก็ปนแต่สัตว์โลกเป็นสัตว์ลายอ่ะขันนั่งสัตว์ลายครูไอ้นั่งสัจเพียบนั่งเวจังนั่งไงให้บ่มนุษย์ใจพิจารณาเมื่อถ้าบ่ครูนั่งสั่นลั่นชีวิตครูนั่งอย่างนั้นครูนั่งสั่นลั่นครูนั่งจังสกจังไอ้อย่างนั้นฟังเอาโยครูนั่งจะอุปมาตัวอาสัตว์ดตีนั่งโดยขณีตุเชิงก็ได้ใส่ก็ได้อาสัตว์นั่งก็ได้ก็ไปใจสั่นลั่นครูนั่งยังเมื่อตะเมื่อสูนสัตว์ไงมุนนั่งเคยนั่งไงปนนั้นก็ไปสั่นลั่นครูนั่งไอ้ไปเป็นสั่นลั่นยังใส่เท่าแล้วนั่งไงแล้วดูจับไอ้ยังตัวกงกระรูด้วยกับปูไอ้ยังตัวสู้ไปสลายครูนไปเชี่ยงไอ้สลายเยิ้งเชียงได้ไปคอมรถไปคอมไอ้หนึ่งมีเรื่องได้แต่กมาด้วยจีประมาณสับเนตเต้ได้กระปุงตาดึงใบปูให้เปรียสมาสามพุทธองค์ในมณฑลเปล่าปูกมานั่งสัตว์เมียนิไซกับปูตัวดอสุธาคเมย์ตัวต่างหลายให้ได้เนี่ยกระปุงตาดึงไอ้หนึ่งมีนึกโดยทางปกมาได้ทรมตาเมียนสมาติเถะมักเคยบอกมักขอรถชู้มาทวายกลมบอกชมบอกแต่งไล่กลมปงแต่ดึงไว้สัตว์อาศัยระเบิดบ้านบอกสู่ถ่ายให้ได้บ้านเย็นเนี่ยไว้เวปลุกชมบอกแต่งไล่คลายเวียหมกขำปุยยืนกันนี้นั่นไงบ้านปองตราธาบกกุลได้จ้องบ้านสิกได้สกครูนเองให้เฟอร์เอาสัตว์ดตีบ้านสิกได้ตุกมันซ้อมกูเลยเปลี่ยนนี่ไปรู้ว่าเจงปีแบดงสะอาดนั่นไงให้เมื่อเมียนนามบนปองเต๋อปนเคยเนี่ยต้องเอาเนื้อกูใหญ่เนี่ยบ้านเต๋อคนขมิ้นเนี่ยเมียนดิไซจ้าคลาดนั่งเหม็นอายุจ้าคือมันรู้ไอ้สับเนี่ยบ้านนั่งไงพระองค์ท่านนั่งไงพระองค์ท่านบุกกลนะได้ปรารถนาสิกได้สกหลุนไอ้มันกู้ประหาสัตว์ดัตเตยลายหรือท่าบุกกลนะประหาบุกกลดัตเตยดำใบสิกได้สกหลุนไอ้รมเองมันบ้านสิกได้สกจีองไว้ลายนั่งไงผู้กรรมต้องไปตามบุกกลนั่งเป็นนั่งยังเมียนอัดเนี่ยยังอัดประหาเก็บบ้านเจ้าเราไปได้ยังอ่านเนี่ยยังพลัดจิตกับน้าตัวจิตใจเป็นเดิมนั่งเวียนมันเต่าเมาเต่าเมานั่งไงหรือก็เราไปน่าเดลมันเนี่ยสิกาจีมันนุ่มเบียนจัดทัวการล้างนึกเคยโน่ไอ้มันซ้อมกูซ้อมเปิดนั่งบัดดอนรัวด่าตอนกรรมไอ้แต่มันเนี่ยสิกาครูนายด่าตอนกรรมนั่งก็วิ่งไอ้ฝืนกระดาวกระหายเจอหังกระดาวได้เนี่ยจังเวียนเมนทำเหมือนเอายื่นผงเอลเมนเอามันเอายื่นดังไงสัตว์นั่งอุติฮอโดยจีพอองเลิกปีนี้กบาลในกบาลนั่งตึกเต้าเมียนตัวหนึ่งตีผงปุ่นพนุเพลิงผงปุ่นพนุเพลิงเมนบ้านในถัดดมูให้กือการนายยื่นผงปุ่นพนุเพลิงเว็บไซต์ต้องมุ่งนั่งไปอัดมาเอาเด้อโดยยื่นแล้วยื่นเมียนไอ้ชราหน้ายื่นเมียนมงยื่นเมียนใส่ถ้าปนัดถัดแต่ยื่นแต่ยื่นโยแหล่มวยถ่านนั่งไปคำโกนอันนี้สู้ไทยยังตัวสำลับอ้อให้มุ่งมาไปพบโลกนั่งยังสำลับอ้อให้สำเมาใจนั่งยังเวียนเมียนทนามเมียนอ่ะได้ซ้อมเมียนใส่กูไอเบตเตอร์เด้อเมียนตั้งเมียนกินเมียนไปใจกันเตะเฉินนะเวียนมันจำบัดตัวแต่สำลับเตะโดยส่งนี้กีชนัยกีดักเตะเมียนสำนายเมียนไอ้มู่เมียนโจ้ได้นั่งไงให้ไอ้อดผมเธอสำนายกูจะเตะมู่ท่ะเวียนจะมันอ้อเตะจึงบรรทัดตัวปัญญาโกซอลการล้างกูตัวปัญญาชนายไม่กลมอ้อยกลมอ้อยเวีย
cắt lăng từng pì mình ơi mu nó cam côn phong hay có mình sầm lạp việt này nên tôi là tua bạn nhá bạn được hơi thở thở mạch đấy hay là tay chất thôi những chấn sầm lạp hay sầm lạp oi sầm lạp oi tê hay dân tôi cao chỉ mu huynh mới dân tôi cao chỉ sầm màu năng huynh mới hay bầm ơi mu một cam bớt chiêm dân ơi tôi si ấy bầm cầm về tầm đầu ơi chẳng nên ta lớn có bơm á lớn với tha về bớt để chiếm tới phần và vô dân phương phục quân với thật bơ mà nhằm nè đấy viên là ngả lớp ấy ấy như từ chuyện nó tân này chấm mỏ và hông tân này nâng chẳng nâng về luôn tới vì chỉ sức bao dân phù nông lúc này ở mình này nè thưa tà la ca tà tu sức bao sầm mau bao ấy tà phát đăng phát năng nên mình phát sức phát đăng ná mua miếng sứt phải đăng nè, ấy dân, bà ta mui ta pi, bà ta côn khluôn ấy nưng, vậy pi, tôn phải bị phục lộ mới nè, nè chắc ban là, thay lư nhận nhôm này vậy thì, mà cha nưng chăm chú, ta lên chăm chú, lư cha cha vậy vúa, bị cái mày mà bị bận bận đắng ấy nè, vẫn nó bị cua đài, cua ở cực đài, đập về chuột nó về cồn máu lụa cồn nè lụa cồn chuột nè lụa cồn chuột cây chập tàu vừa rốt tam nhưng mà mới chín trăm chuột hay lụa cồn chuột mới vừa rốt tam tam mô tô tam ấy nè nè ngài tam đây cái đập cồn từ nè nè ngài bé đôn sơn lánh nhưng bé miền đôi tật khen nè đôi tật khen nè hãy đợi chân tư cá mà đón lụa cá mà đón lụa bởi vì cái đau chặt bởi vì chạy cung đại tam mà nó pe là côn nó ở mà chán nó miên côn đại côn vô người đứng hay bị tiệp ấy nó phơi nó khỏi nó chủ nó khăm côn nó xi mà ấy rồi mà chán nó khấn nó bay chủ nó ngọt đâu chứ đò phải vô sập thà à chạy khăn đẻ nhé ấy cho chập côn cây vô rồi lụa và màn đón ọt kết đẻ thấy nhé anh nó lưu chắc chắn vậy thế phần là mình đang thà về dạng mày tế phần khăn thà phổ phốt bạch thà ở dầm dân tôi cao chỉ chưa chăm kịch đấy và ông thà ở vô khuôn anh chịu phổ mà tới đằng này về dân từ tu ban dịch đấy sốc nhưng sợ bài chặt nhàng ná để đợt tây để từ tu ban sốc cả cái sợ bài giáng nổ về dân từ tu túc lùm bạ máu dân phẩm bạ giáng ná cái từ tu túc cái prat prat của túc đứt tại dân chẳng này chẳng bàn ông thà thà át tà năng ôp mà cắt và bộc cố thôi khuôn anh chịu ôp mà hái biết thà thôi chịu ôp mà vì mình mình tên này cứ khả năng vô chặt kê mà đã chặt dưỡng được rồi chặt dưỡng thì đã chặt kê nên lực đại thừa cọ được rồi phương pháp này là tây đông cả đề nè hạn này dẫn là kia từ kê mình cua phá há và há mình cua biệt biến mình cua và hà lại nên cũng phần năng cái này ở bên cồn lâm chắc rồi nào bỏ sợi mà bị ruha thọ lại nữa chắc rồi cái này miền này mình tên phải cái nào là mình xem nô mới tiệt nhiều quật mua mòn lì hồng quật sửa lồng chặt ruột thả tam mua hai đầu với ban chỉ chặt chặt nó quật tay này dễ thả côn pro mộc đôi mặt đài miền sầm nàng hay quật chỉ diêm sửa sửa chặt chặt nó chặt ruột là sửa tới quật chặt chặt nó quật quật chay thả lư to to này mộc đài chẳng quật chẳng ai lồng chặt ruột nằm bị bỏ sai này nước mặt thay tiệt cái này xôm cột này mòn à được mấy cái thế một đôi mai miên sầm nắng nó để xa mai phía chán còn thẹn sạch một này chẳng phần mai kha còn sâu sạch đó một đôi mai còn lên sầm nắng bắt anh đang cần là tha thế sầm nắng mình nó lơ ca sang nó lơ ca sang mình chẳng thế phù rụp dưỡng đi việc cao bị chất tách chữ rụp phong thì họ đôi chị cần là để cọt nâu chỉ mùi khnề núng quất sầm lăng mơ khnề đòi rìa kẹ đòi sầm lăng khnề chân tới là đứng ạ tầm niên chất được bọc cát để mơ khơi khnề chân tới thôi ôi à tầm niên à mục cô nước việt sơ điền nâng là nam mà nét bờ là nâng miên chất nâng việt tập bánh khắng á nè nâng ngày hai bờ tam xia xác cái này dây bị gen dây bị ấy nó phần tai nó không rụp nắng vì miền rụp cao vì hà có miền rụp cao vì chặt có miền vì tổ có miền vì cam có miền nắng chẳng vì mình nó lơ để na thà thế cứ tôi là vì sao mà tôi thì mở một đội thì ở hiện mà sầm nắng hay nắng hay nè khá tiết cả máu đằng mai ở nơi na slap bát o đằng một đội na
នឹងហើយប៉ុន្តែខំរៀនទៅសំនាងល្អសំនាងល្អទៅដូចលោកលោកអីដែលគាត់ជួយខ្មែរយើងកម្មាកំព្រាដែលនៅរើសសម្រាមហ្នឹងឥឡូវអ្នកដែលគាត់ជួយក្មេងៗរៀនចប់បញ្ញាបត្ររៀនស្អីស្អីហើយមុខកាលមុនមើលម្បានតែឥឡូវទៅជាអីដូចសមុទ្រគាត់ច្រៀងកាលអូនរត់លេងក្មេងហៀសំបោមិនស្លៀកទាំងខោទាំងសំពត់ផងស្គាល់ផ្ទះអូនច្បាស់នៅជាប់របងច្រើនឆ្នាំកន្លងអូនពេញកំមុំណែពីក្មេងអត់កើតហ្នឹងហៀសំបោហ្នឹងដល់ច្រើនឆ្នាំកន្លងពេញកំមុំប្រុសប្រុសរោមហ្មងណែណែម្យ៉ាងដែរកណាកណាអរគុណលោកម្ចាស់គ្រូកណាអឺសូមមកគេសំណួរលោកម្ចាស់គ្រូជាបន្តខ្ញុំគាត់ឈ្មោះសីហាជឿនគាត់ថ្វាយមកគប់លំចាស់គ្រូហើយគាត់ចង់សួរលំចាស់គ្រូថាតើហេតុអ្វីបានជាមានរដ្ឋនីប្រពុតឲ្យប្រតិពានហើយមាននោះឈ្មោះអ្វីក្នុងចំណោមមានទាំង5ណាសូមប្រគេនលំចាស់គ្រូនិមន្តបកស្រាយណាណានឹងឆ្លើយតាមកាពីណាធ្វើថ្មអត់ឃើញតាមពិតមាននឹងរដ្ឋនីតាំងពីព្រះអង្គត្រាស់ដឹងភ្លាមម្លេះវាគ្មានអីក្រៅពីចិត្តចំណែនទេចង់និយាយថាកាលណាធ្វើឲ្យមនុស្សបើប្រពុតធ្វើឲ្យមនុស្សយល់ពីសច្ចធម៌ទៅមនុស្សនឹងវាអាចកន្លងអំណាចរបស់មារនឹងបានគេលែងគោរពគេលែងកោតក្រែងអញ្ចឹងទៅព្រោះគាត់នឹងមានអំណាចជាងគេនៅក្នុងភពទាំង6ហ្នឹងនៅក្នុងបរនិមិត្តវសវតីស្ដេចមារនឹងស្ដេចជាស្ដេចទេវតាជាន់មែនវេសវណ្ណគឺស្ដេចទេវតាជាន់ទី6ណាហើយអានេះរបៀបចង់បង្ហាញពីការចំណែនរបស់អ្នកធំឬក៏អ្នកដែលល្បីណាមួយមិនចង់ឲ្យអ្នកនៅក្រោមអវាទឬក៏អ្នកណាអ្នកណាហ្នឹងមិនឲ្យមានដាច់ចេះជាងមិនឲ្យមានបញ្ញាជាងអញ្ចឹងទុកឲ្យលងងអញ្ចឹងទៅដើម្បីខ្លួនឯងគ្រប់គ្រងស្រួលណាហើយបើកាលណាព្រះអង្គត្រាស់បយលធរទាំងមនុស្សទាំងទេវតានឹងយល់ពីច្បាស់ពីសច្ចធម៌ឡើងគោរពបូជាខ្លួនហ្នឹងអញ្ចឹងទៅភ័យខ្លាចគេចេះចឹងបានរូតឲ្យព្រះអង្គប្រណិពានទៅកុំសំដែងធម៌អីត្រាស់តែឯងហ្នឹងទៅហើយសម្រាកទៅចុះប៉ុនប្រើពាក្យល្អណាព្រះអង្គហើយកុំវល់អីមួយសត្វលោកហ៎ណាហ្នឹងហើយសម្រាកចុះមុនសម្រាកចុះហ្នឹងហ្នឹងហើយប៉ុន្តែព្រះអង្គត្រាស់ទៅវិញថាម៉េចមនាលមេដល់រាប់ណាសាវៈរបស់តថាគតនឹងមិនតន់បានស្ដាប់ធัวពិតដែលតថាគតត្រាស់ដឹងទេតថាគតអត់តន់សម្រាកទេហ្នឹងហើយមួយទៀតដរាបណាសាវៈមិនតន់មានសាវៈអ្នកត្រួតត្រងនឹងកើតឡើងបានស្ដាប់ហើយមិនតន់បានប្រព្រឹត្តប្រតិបត្តិឲ្យឃើញច្បាស់នៅសច្ចធម៌ដូចតថាគតចឹងទេតថាគតក៏មិនតន់សម្រាកមិនតន់បរិណិព្វានដែរមួយយ៉ាងទៀតបើសាវករបស់តថាគតនឹងមិនតន់ចេះពន្យល់ចែកចាយនៅធម៌ហ្នឹងមេរៀនដែលតថាគតបរៀនទៅនឹងដល់មនុស្សទាំងឡាយដែលច្រើនទេក៏តថាគតមិនតន់បរិណិព្វានដែរហើយមួយទៀតបើសាវករបស់តថាគតនឹងត្រឹមតែចេះពន្យល់ត្រឹមតែចេះសំដែងធម្មតាអត់តន់មានបញ្ញាប្រតិពលអាចឆ្លើយបញ្ហាបានពីព្រោះវាមានវាតៈដតីនឹងច្រើនណាស់ចាំតែសង្កត់សង្កិនចាំតែផ្ទន់ហ្នឹងណាអញ្ចឹងបើសាវករបស់តថាគតនឹងមិនទាន់មានអ្នកឆ្លៀសប្រតិពលក្នុងការឆ្លើយបញ្ហាឬក៏ដោះនៅការផ្ចាញ់ផ្ចាល់របស់លទ្ធិដតីបានទេតថាគតក៏មិនទាន់បរិណិព្វានដែរហ្នឹងអញ្ចឹងអាហ្នឹងតាំងពីដំបូងព្រះអង្គទ្រង់ត្រាស់ដឹងដល់ក្រោយមកទៀតមានហ្នឹងមករំលឹករឿងហ្នឹងមកទៀតថាព្រះអង្គធ្លាប់ថាហើយថាមិនតាន់មាន4លក្ខណៈហ្នឹងមិនតាន់បរិបិណ្ឌឥឡូវមានអស់ហើយបានព្រះអង្គមើលទៅថាអើអញ្ចឹងមែនអ្នកឯងខ្វល់ខ្វាយតិចចុះការងារតថាគតជាប់ធ្វើប៉ុណ្្នឹងដែរតែវាដល់ពេលព្រះអង្គរីថាយទៅហើយហ្នឹងមែនព្រះអង្គបរិបិណ្ឌហ្នឹងព្រោះតែមានហ្នឹងទេណាព្រោះវាមានហើយមុំសម្រាប់ឲ្យប៉ែតផ្លាយទៅហើយហើយមានពៀតមានអីអញ្ចឹងកន្លែងហ្នឹងវាអត់មានអីក្រៅពីចិត្តចំណែនទេខ្លាចគេចេះដឹងច្រើននៅវាកន្លងនៅអំណាចរបស់ខ្លួនណាអញ្ចឹងបាននេះជារឿងមាននៅក្នុងពុទ្ធប្រវត្តិអីអញ្ចឹងប៉ុន្តែរឿងនោះទោះបីពិតមិនពិតសួរអាត្មាអាត្មាឆ្លើយថាមិនដឹងទេប
bần tay bờ bít khơi mòn ngòi ngày nắng nẹt đây mình chọn ở bò thì sạch chứ khơi mềm mềm nè ngài vì ai mềm mềm dây ở che pi viên đây che thua thầy mòn nè ngài hồ đào cọt khai tàu và sợ thầy che vì nấy mơ nghi lô cả nắng bong ôn mì ở trong cái che hả nè ngài ở đây ở thằng má ở bờ bít là ở cái chỗ hay nâu mềm cả lại khó luôn đấy cả đắng ở ngay vẫn là nâu ta chọn ở nhận nhôm che ở đăng tiết ở che mơ tiết thả lại nó tham phước bán này nên này em nên từ chọn lệ ấy thế ở đăng thả phật nó tràn chẳng nè, vì này vẫn đang chẳng rương phước bán rương mình bán với chia sự mặt tập hiệp bỏ dở này nè sầm khán đăng mình đã na cái ai phước bán cái phước tử đang chẳng phần đó cái này sum ở bậc quân làm chắc rồi sum nua nhôm mùi tới cột chmua sọc hin chmua cột bì ឯកតចង់សួរលំចាស់គ្រូថាបើសិនជាយើងកាន់សិល5ហើយនិយាយកុហកព្រោះចង់បានចំណេញតើបាបធ្ងន់យ៉ាងណាគណៈសូមប្រគេនលំចាស់គ្រូនិមន្តបកស្រាយបាបនឹងយើងចេះតែមិនដឹងថាស្គាល់បាបនឹងជាអីអត់បាបមិនហើយដល់អ្នកកាន់សិលបានកុហកទៅបាបចុះក្នុងន័យនឹងស្ដាប់ទៅរៀងឮទៅអញ្ចឹងណាបើមិនតាន់កាន់សិលវាមិនអីទេហាไม่เหม็นจังเตอันนี้โดยบาปโดยจิตเพลิงจังตุบใบยังพลัสสมฤทธิ์ผมเปะตื่นจิตใสก็ได้เอาแต่จับเวฟต่อเหลี่ยดูแค่นี้นึงแต่ได้เตะยมก็ตื่นจับเพลิงหน่อยวัดได้กับโลอัดก็ดาวมันไงอกุศลขมิ้นฤทธาจิตโลกจิตปัสสะហើយថ្ងៃនឹងយើងចឹងឯងបើថាឃើញអ្នកកាន់សិលធ្វើខុសអូនិយាយពីតានេះកាន់សិលហើយមិនដឹងអីណាហាក់ដូចជាថាទួលកត់ធ្វើបាបបានបាបហើយអ្នកអត់កាន់សិលធ្វើបាបអត់អីចឹងណាយល់ច្រឡំធំហើយថាបាបវាដូចតែគ្នាតាហ្នឹងហើយដូចតែគ្នាតាឧទាហរណ៍ថាមីនចុះជាការមីនហ្នឹងឃើញតាហ៊ានដើរជន់យកស្រែជេរមិនដឹងអីអីអីចឹងណាឯងវាមិនមែនជន់មានផ្ទុះងាប់តែតាហ៊ានណាប្រជាជនអត់ដឹងជន់ផ្ទុះដូចតែគ្នានោះដូចតែគ្នាសោះហ្នឹងបើមួយពាក់ផ្លាកតាហ៊ានហើយមួយទៀតពាក់ផ្លាកប្រជាជនហ្នឹងពាក់ខោអាវជាស៊ីវិលអីចឹងមិនជន់មានងាប់ដូចគ្នាណាលោកប្រសក់មន្ត្រីថាវាដូចតែគ្នាហ្នឹងហ្នឹងអញ្ចឹងបើគេមិនហ៊ានកាន់សិលទេខ្លាចបាបអញ្ចឹងកុំកាន់អីហ្នឹងអញ្ចឹងមានន័យថាអូអត់ហ៊ានគោរពច្បាប់ទេខ្លាចធ្វើខុសច្បាប់អញ្ចឹងកុំចេះច្បាប់តែមងទៅហ៎អូអានឹងកាន់ធ្ងន់ណាស់នៅស្រុកនេះឯងឧទាហរណ៍ថាឥឡូវយើងអត់ចេះច្បាប់មិនហ៊ានរៀនច្បាប់ចរាចរណ៍ទេព្រោះវាច្រើនពេកនេះមិនហ៊ានទេប៉ិនតែនៅកន្លែងហ្នឹងហើយនៅពេលដែលធ្វើខុសប៉ូលីសអត់មានសួរថាណែឯងបានរៀនអត់ទេអត់ទេលោតើអត់ license ឲ្យទៅធ្ងន់ទៀតមែនទេហ្នឹងហើយអញ្ចឹងតួបាបអំពើអាក្រក់នៅក្នុងចិត្តរបស់យើងនេះវាអត់មានរើសប្រសក់រើសប្រសង់រើសអ្នកកាន់សិលអ្នកមិនកាន់សិលអីទេឈប់បែងចែកចឹងទៅហ្នឹងហើយដូចមេរោគចឹងវាអត់ស្គាល់ពេទ្យឬក៏មិនពេទ្យអីទេបើពេទ្យឆ្លងរោគឈឺដូចតែគ្នាប្រជាជនឆ្លងរោគឈឺដូចតែគ្នាដូចអេតចឹងដូចពេទ្យមកក៏ប៉កែអង្កលអេតទឹមចូលគេប្រាប់ថាអេតនឹងចេញចេញចេះគាត់ប្រើពាក្យថាអេតខ្លាំងខ្លាអត់ហើយមានគាត់ប្រប៉ុណ្ណាណីហើយគាត់ប្រកែមែនពេតគាត់សល់ពីដើមពេតទីអ៊ីមផតទៅកើតអេតមែនទៅពេតនឹងហ្នឹងកើតអេតកើតអេតអាមានប្រប៉ុណ្ណាណីឡើងស្រាលបានគេហៅទៅជំងឺស្រាលហ្នឹងហ្នឹងតាំងពី70 80គីឡូមកដល់សល់20គីឡូអីជាងហ្នឹងណាឥឡូវសួរថាមេរោគវាស្គាល់ពេតឬមិនពេតទេអ្នកណាប្រយ័ត្ននឹងគង់ពេតក៏ដោយមិនពេតក៏ដោយអ្នកណាប្រយ័ត្ននឹងអត់ឆ្លងហ្នឹងហើយមែនថាអេខ្ញុំមិនហ៊ានធ្វើពេទ្យទេខ្លាចដើរលេងស្រីទៅគេលោឆ្លងអេតអញ្ចឹងកុំធ្វើពេទ្យអីដើរលេងយកតែមកទៅមិនសិនទេអត់ទេបាបដូចគ្នាអកុសលមានប៉ុណ្ណាវាប៉ុណ្ណឹងដូចគ្នាហ្នឹងអញ្ចឹងហើយបាបធ្លាក់នរកនេះវាមិនតែលោកទេមិនបាច់សោកចំអកលោកពេកទេជាងកាលយើងផ្អើលរាល់ថ្ងៃដល់លោកធ្វើខុសបានផ្អើលអូលោកនេះវាអញ្ចេះអញ្ចេះអញ្ចេះថាអត់ទេអបសអត់វោះនឹងក៏វាធ្លាក់នរោដូចតែគ្នាហ្នឹងឲ្យតែធ្វើខុសហ្នឹងហើយប៉ុណ្ណឹង
កណាសូមអរគុណលោកចាស់គ្រូកណាអឺមានញោមម្នាក់គាត់ឈ្មោះចត្រាជាគាត់ថ្វាយបង្គំលោកចាស់គ្រូហើយគាត់បានរៀបរាប់ថាគាត់ធ្លាប់ស្រាប់លោកចាស់គ្រូវាន់ច្រើនលោកចាស់គ្រូកណាហើយបានយល់ពីបុណ្យបាបនិងទាំងធ្វើអាក្រក់គ្រប់បែបយ៉ាងទាំងអស់ដែលប្រព្រឹត្តទៅតាមចិត្តហើយគាត់ចង់សួរលោកចាស់គ្រូថាអំពើគ្រប់យ៉ាងដែលគាត់បានធ្វើពីមុនហ្នឹងពេលដែលគាត់យល់បែបហ្នឹងតើការតើអាចវិភាគរកបនបាបល្អអាក្រក់តាមរយៈអីទៅណាសូមមកគឺលំចាស់គ្រូមានតែព្យាយាមឲ្យស្គាល់ថាណាជាបនពិតណាជាបាបពិតហ្នឹងអកុសលពិតហ្នឹងស្អីគេពួកយើងគ្រាន់តែថាគ្នាធ្វើអីទៅផ្លត់ដូចអឺបាបណាហ្នឹងបាបបុណ្យកុំទៅរយណាក្រៅពីផ្លូវចិត្តរបស់យើងនឹងអត់មានអ្នកណាដឹងជាងយើងទេហើយវិភាកនឹងកុំវិភាកឆ្ងាយពេកសំបីតែយើងធ្លាប់សម្លាប់សត្វធ្លាប់អីពីមុនអូ let it go អាហ្នឹងឲ្យវាទៅចុះរឿងដែលតាមដានមិនមែនតាមដានបាបឬបុណ្យអតីតកាលទេគឺតាមដានឥឡូវហ្នឹងទោះបីធ្វើអីប្រមាណហើយក៏ដោយហ្នឹងអញ្ចឹងមិនថ្ងៃមុនអាត្មាក៏ដាក់ពាក្យរៀងខុសពីពុទ្ធបន្តិចទេព្រះអង្គថាអតីតធម្មានឹងគឺជាធัวកន្លងទៅហើយ never come back នេះវាមិនអាចត្រឡប់មកវិញទេអពាក្យថាអតីតធម្មាគឺថាទាំងល្អទាំងអាក្រក់ទាំងបណិតគឺអស់ហើយហើយអនាគតធម្មាធัวដែលវាមិនតាន់មកដល់ល្អអាក្រក់មធ្យមអីយ៉ាងម៉េចក៏វាមិនតាន់មកដល់ដែរកុំដេកទន្ទឹងហើយស្អីដែលអាចពិសោធន៍បានហ្នឹងគឺបច្ចុប្បន្នធម្មាធម៌ដែលកំពុងប្រកាសកំពុងលឺកំពុងឃើញកំពុងគិតនឹងឯងដែលយើងតាមដានតែប៉ុណ្្នឹងបានយើងតាមដានបានឥឡូវយើងឧទាហរណ៍ឥឡូវស្អែកយើងទៅប្រិស្បិនអញ្ចឹងមិនដឹងយន្តហោះទៅដល់អត់ណាការិនធីណាមិនដឹងទេបើយើងគ្រាន់ដាក់ plan ទុកទៅហ្នឹង plan ទុកទៅទៅមិនដល់ជាងកាលវាខកយន្តហោះឲ្យយើងទៅណាហ្នឹងហើយដូចកណាមកពីស៊ីដនីថ្ងៃមុនហ្នឹងថានឡើងទៅឡើងម៉ោង6ឯង6 8ភ្លេចហ្នឹង delay ឃើញនេះវាអត់ដូចយើងគិតទេយើងគិតថាមកចេញពីនោះ6មកដល់ម៉ោង7 8ឯហ្នឹងមានដូចយើងគិតណាហើយទៅឲ្យ delay ចាំតិចទៅផ្លាស់ gate ទៀតគួយភ្លេចមើលហ่าអានេះខុសផ្លាស់ gate ទៀតគេដូរ gate ទៀតយើងថាតែមានសតិមើលអញ្ចឹងទៅផ្លាស់យូរទៅគេសុំទោសទៀតថាកំពុងខ្ជុះនៅខាងក្រៅយើងថាអត់អាចឡើងបានទេគួយប្រហែលម៉ោង2ម៉ោងទៀតគេប្រាប់ថា cancel លុបជើងយន្តហោះនឹងចោលបាត់អត់ហោះអញ្ចឹងគេឲ្យទៅ refund វិញឲ្យយកលុយវិញក៏បានឬក៏ទិញយកទៅ book អាសបុតថ្មីក៏បានព្រោះការពិតមែនទែនទល់មកដល់ចឹងបានពិតអនាគតនឹងវាអត់តាន់ប្រកាសទេដល់មកដល់ចឹងបានប្រកាសឃើញណាចឹងពេលហ្នឹងយើងត្រូវធ្វើម៉េចបើយើងអង្គុយជេរតំបល់យកណាអញថាម៉ោង6ឥឡូវអញចាំឲ្យវាលុបចោលទៀតបើអង្គុយតែអុកគូតហ្នឹងទៅធ្វើម៉េចការពិតមកដល់ត្រូវធ្វើម៉េចហ្នឹងដល់ពេលហ្នឹងត្រូវធ្វើម៉េចតទៀតតែប្រហែលតើដំណើរជីវិតយើងអញ្ចឹងឯងធ្វើម៉េចតទៀតហើយអាម៉ោង6ទៅបាត់មិនដែលមកវិញទេអញ្ចឹងធ្វើម៉េចទៀតហើយកុំឆ្ងាយពេកឥឡូវហ្នឹងសម្រាប់ចិត្តឥឡូវហ្នឹងហើយអញ្ចឹងពិចារណារោបុណ្យបែបពិតប្រកបហ្នឹងអត់មានទៅរោបុណ្យឯណាបែបណាគឺព្យាយាមស្គាល់វាអូអានេះលោភៈអូអានេះទោសៈមានលក្ខណៈយ៉ាងនេះគឺសិក្សាពីលក្ខណៈរបស់វានៅក្នុងមេរៀនអភិធម្មនឹងលោកឲ្យឈ្មោះថាការសិក្សាអំពីលក្ខណៈនៃរូបធម៌នៃវត្ថុមួយមួយពីលក្ខណៈពីកិច្ចពីផលពីបទដ្ឋានរបស់វានឹងឲ្យច្បាស់នឹងឈ្មោះថាជាការចម្រើននៅកង្ខាវិតរណវិសុទ្ធិជាវិសុទ្ធិមួយជាសេចក្តីបរិសុទ្ធមួយគឺកំចាត់បង់នៅសេចក្តីសង្ស័យនៅក្នុងរូបធម៌នៃវត្ថុហ្នឹងគឺតាមដានរាល់ថ្ងៃហ្នឹងប៉ុន្តែយើងមាន basic ខ្លះអញ្ចឹងឯងបានយថាបរៀនទុកក្នុង YouTube ប៉ុន្តែថ្ងៃមុន channel មានបញ្ហាលុបចោលខ្លះឥឡូវពង upload សារឡើងវិញមេរៀនដដែលទេមិនមែន edit អីថ្មីទេគឺដដែលនឹងអាចស្ដាប់សារឡើងវិញពីទី1មកហើយដើមខែ2ហ្នឹង
សម្រាប់ញាតិញោមនៅអូស្ត្រាលីជិតជិតនេះអាចមករៀនផ្ទាល់បានតាមស្គាល់ទេប៉ុណ្ណាក៏បរៀនប៉ុណ្ណឹងសំខាន់ស្មារតីបរៀនឲ្យទុកជាឯកសារអំពីចេតសិកការរៀនពីចេតសិកយើងអាចស្គាល់អង្គធរច្រើនកណាសូមអរគុណលោកចាស់គ្រូដោយសារសំណួរយើងច្រើនលោកចាស់គ្រូញាតិញោមគាត់សួរមកច្រើនណាកណាប៉ុន្តែយើងឆ្លើយនិមន្តប្រគេនសំណួរលោកចាស់គ្រូនឹងឆ្លើយតាមលំដាប់ដែរញាតិញោមបើទាំងញាតិញោមដែរសួរនឹងចាំអាត្មាថតទុកអាថតទុកសំណួរនឹងចាំប្រគេនលោកចាស់គ្រូបកស្រាយក្នុងផេកហ្នឹងបើកណាឡើយមានសំណួរមួយទៀតប្រហែលជាប្រសងឈ្មោះច័ន្ទសាយកច័ន្ទសាយកណាគាត់លោកថ្វាយមកគុំលោកចាស់គ្រូឲ្យសួរសំណួរថាចង់សួរលោកគ្រូថាតើព្រះវិហារកំពុងតែកសាងចិត្តហើយនៅតែ 5% ទៀតតើអាចឧបសម្បទាភិក្ខុភាវៈបានដែរអត់គណៈសូមគេលំចាស់គ្រូឆ្លើយឲ្យខ្លីបួសមិនចាំបាច់ពហិយទេតែបួសចាំបាច់ត្រូវមានសីមាចាំគណៈឆ្លើយថ្ងៃមុនហ្នឹងញាតិញោមគាត់មេសេចមកសួរថាមិនធ្វើកឋិនអត់ពហិយអត់បានទៅជាចឹងទៅគណៈមាននិយាយចឹងណាហ្នឹងហ្នឹងចឹងនិយាយថាសីមាបួសវាត្រូវមានសម្បត្តិដូចជាសីមាសម្បត្តិកម្មវាចាសម្បត្តិបរិស័ទសម្បត្តិវត្ថុសម្បត្តិវត្ថុសម្បត្តិហ្នឹងគឺសំដៅដល់ខ្លួនឯងដែលឧបសម្បទាហ្នឹងត្រូវមានអាយុពេញបរិបូរហ្នឹងហើយសីមាសម្បត្តិហ្នឹងគឺសីមាណាមួយនៃសីមាដែលព្រះអង្គអនុញ្ញាតជាគៀមសីមាក្តីជាអភន្តរសីមាក្តីជាឧតកុគេបសីមាក្តីហ្នឹងជាសីមាឈើសីមាព្រៃអីនោះសីមាទឹកក៏បានដែរសំខាន់គឺសីមាដែលធ្វើតាមវិន័យកម្មមែនទេយើងធ្វើទេធ្វើតាមវិន័យកម្មបានអត់មានវិន័យខណាថាត្រូវមានពហិយទេអត់មានទេអត់មានបើខត្រូវមានពហិយចូលសម័យព្រះមិនឃើញទេគេបួសទាំងព្រៃមានពហិយមកពីណាហ្នឹងហើយហ្នឹងខ្លីប៉ុណ្ណឹងចាំបាច់ត្រូវការសីមាមិនអស់ទេវត្ថុសម្បត្តិខ្លួនឯងត្រូវមានអាយុពេញបរិបូរណ៍សីមាសម្បត្តិគឺត្រូវមានសីមាណាមួយក្នុងសីមាដែលអនុញ្ញាតក្នុងព្រះវិន័យហ្នឹងហើយនឹងកម្មវាចាសម្បត្តិអ្នកសោតញាត់ហ្នឹងគឺត្រូវតែសោតច្បាស់ហើយនឹងបរិស័ទសម្បត្តិ4អង្គឡើងទៅហ្នឹងហើយគណៈសម្អរប្រគល់លំចាស់គ្រូសូមប្រគេនសំណួរលំចាស់គ្រូមួយទៀតញោមគាត់ឈ្មោះចេងឡាមូនគាត់ផ្ញើគុំលំចាស់គ្រូចង់សួរថាតើអ្នកពិការអង្គុយរៀនហាត់សមាធិមិនបានតើអាចហាត់តាមវិធីណាគណៈប្រគល់លំចាស់អង្គុយមិនបានដេកទៅណាដេកមិនបានឈរទៅណាសមាធិវាក្រាន់អង្គុយនឹងក្រាន់ឥរិយាបថមួយដែលមនុស្សគេមានសុខភាពល្អអង្គុយទៅវានឹងស្រួលឈរយូរទៅវាដួលដើរយូរទៅវារយជើងដេកយូរទៅវាលក់អង្គុយនឹងវាពាក់កដាលលក់ពាក់កដាលអីវាផ្ងាក់ទៅវាភ្ងាមកវិញអាដេកទៅហ្នឹងប៉ិនបើយើងអង្គុយមិនបានដេកទៅព្រះរហន្តខ្លះសម្រាប់ធ្វើពេលដេកសោះហ្នឹងនេះឈ្មោះកណាអបគុលំចាស់គ្រូនេះញោមម្នាក់គាត់ឈ្មោះណុលធឿនគាត់ចង់សួរលោកចាស់គ្រូថាតើការបញ្ជាន់រូបឲ្យខ្មោចចូលហើយសួរពីនេះពីនោះតើខ្មោចនោះអាចជាខ្មោចញាតិយើងឬក៏មិនមែនបាទមិនមែនហេតុអ្វីបានជាខ្មោចនោះដឹងរឿងគ្រប់សពអញ្ចឹងគុណចាស់ណាមកគេលោកចាស់គ្រូនឹងឆ្លើយអញ្ចឹងឲ្យចង់ទៅបញ្ចូលគេដែរអីហ្នឹងពួកអ្នកគេធ្វើអញ្ចឹងគេចិញ្ចឹមអមនុស្សហើយអមនុស្សហ្នឹងការងារវាអញ្ចឹងឧទាហរណ៍ថាឥឡូវគេថងបញ្ចូលអីវាមានពិតវាមានបោកប្រាស់ហ្នឹងហើយវាមានបោកប្រាស់ច្រើនហើយវាមានពិតច្រើនប៉ុន្តែនៅក្នុងហ្នឹងយើងមិនដឹងថាណាពិតណាខ្លែងខ្លាយទេមាននិយាយមួយគាត់បកកែបញ្ចូលចូលហូបគាត់ឲ្យតែអ្នកឈឺមកចਿੰញអាកូនចាប់កូនព្រៀបសង្កេតនឹងមកហ្នឹងហើយតាម្នាក់នោះពោសាត់តាម្នាក់គាត់ហូបលូឲ្យដាក់ថ្នាំចុកមាត់គាត់លងទូញហោមចុះអូយលោកយើឈឺមកថាយើឈឺមកក៏យើអត់បាសបើកូនចៅខុសអីឯនោះចូលមកទន្ទឹងរំពើនអើយខុសធំណាស់ធ្វើជាញ៉ាំសលេងខ្មោចមកអើយធំណាស់ខុសណាស់យើងនឹងក្បាលរឹងណាស់ហើយធ្វើវិញទៅលាយគឺខំគេឥឡូវមិនអីទេឲ្យតែមានហូលមកសម្រាប់មកហើយមានតែដេញអាវប៉ាក់អីអីគាត់ត្រូវការនឹងយាយនោះដល់ពេលចឹងទៅ
អូចឹងមែនលោកយាយអឺដល់អឺដល់ងើកគាត់ខ្ជិះអក្សរាហ្នឹងមកមានអីខ្មោចរត់តាមពូចបាត់អេវាមានអកហកចឹងដែរក៏ប៉ុន្តែវាអាចមានពិតចឹងដែរគេចិញ្ចឹមគេដាក់សែនប្រេនអីទៅពួកហ្នឹងវាការខ្មោចកាន់ណាពួកព្រាយបិសាចហ្នឹងវាកាន់ទៅដល់ពេលបញ្ចូលទៅពួកហ្នឹងឯងវាសួរគ្នាវាពួកវាអាយុវែងវែងហ៎វាដឹងរឿងយើងអាយុវារាប់ពាន់ឆ្នាំអីចឹងទៅហើយវាតនេះមនុស្សលឿនវាទៅសួរតឹងតាអ្នកនៅជុំវិញផ្ទះយើងហ្នឹងដឹងថាយើងធ្វើអីមនុស្សហ្នឹងម៉េចណាវាតាក់ទងគ្នាវាទៅបានស៊ីបានចប់ចឹងរបៀបចឹងហើយវាមិនងាយនឹងឪពុកយើងមែនទែនមកអញ្ចឹងទេមិនងាយប៉ុន្តែពួកវាដឹងហ្នឹងហើយចាំមកគ្មានកន្លែងណាកំបាំងឯក្នុងលោកនេះធ្វើណាក៏វាមានពួកអមនុស្សនឹងវាឃើញដែរអញ្ចឹងហើយដល់ពេលអញ្ចឹងទៅវាទៅទាំងអស់គ្នាអាពួកហ្នឹងក៏វាបានស៊ីចុកព្រោះគ្រូហ្នឹងអ្នកចិញ្ចឹមវាទៅហើយគ្រូហ្នឹងឲ្យស៊ីឲ្យចុកអញ្ចឹងទៅចេះតែខ្លាំងប៉ាកែទៅគ្មានប៉ាកែស្អីបន្តិចងាប់ដូចគ្នាហ្នឹងប៉ុន្តែអាត្មាវិញមានដែលមានអារម្មណ៍ទៅរួអីអញ្ចឹងទេទៅណាទៅតាមតណើទៅពួកខ្មោចព្រាយវិសាចហ្នឹងក៏វាមានទុករបស់វាអញ្ចឹងដែរចុះពីដើមដូចនិយាយពីកូនក្រក់កូនអីដឹងរឿងដឹងអីទៅសារអីពួកអមនុស្សហ្នឹងណាវាកាន់អារូបហ្នឹងវាមិនមែនទួទេរក់ហ្នឹងទេមិនមែនទួទេរក់អាតូចដែលគេយកមកធ្វើកូនក្រក់ហ្នឹងទេប៉ុន្តែគេឧបកិច្ចទៅពួកអមនុស្សព្រាយវិសាចហ្នឹងវារក្សារូបហ្នឹងអញ្ចឹងទៅវាចេះតែឆ្លើយប្រាប់រឿងនេះរឿងនោះប៉ុន្តែអស់លក្ខណ៍ដែរចេះមានដែរថាប៉កែគេអស់លក្ខណ៍តាមធោះគឺអស់បុណ្យហ្នឹងហើយនឹងដដែលអ្នកអាយុអ្នកប៉ាកែមិនដែលរស់វែងជាងអ្នកអត់ប៉ាកែបងហ្នឹងហើយវាមានមែនហ្នឹងចង់និយាយថាពួកខ្មោចព្រាយវិសាចហ្នឹងវាប្រាប់អញ្ចឹងមែនបានវាចេះតែមានហ្នឹងវាដូចវាថាទៅវាត្រូវអញ្ចឹងវឹងខិនថាត្រូវដឹងថាកម្មណាវតតៃលោកោសត្វលោកប្រព្រឹត្តតាមកម្មទោះពួកនឹងដឹងអញ្ចឹងក៏វាមិនរួចកម្មដោយខ្លួនវាដែរវានៅតែលហេមលហាមអញ្ចឹងឯងយើងទៅពឹងវាមិនបនដែរពួកនោះនិយាយរួមទៅអត់បនដែរខ្ញុំគណៈប្រកេលសំណួរលំចាស់គ្រូមួយទៀតណាមិញស្ដាប់លំចាស់គ្រូអស់សំណើចរឿងធ្វើមិញគ្រូសំណួរនេះគាត់ឈ្មោះគីមហ៊ីអូជូហ៊ីអូជូយ៉ាងណាគាត់ស្វែងគុំលំចាស់គ្រូហើយគាត់សួរថាហេតុអ្វីប្រសងក្នុងពុទ្ធសាសនានឹងចែកជា2ណាជាស្ដាយដោយរូបភាពខុសគ្នារវាងប្រសងកូរ៉េនិងខ្មែរយើងប៉ះនិយាយគាត់ចង់និយាយអំពីចែកជា2រឿងថាធម្មមិនដូចហើយមិនមែន2ទេគឺចែកជាង10ឯងទៅមិនដឹង2គឺចែកឡើងមកក៏ភ្លោះហើយរឿងចែកហ្នឹងមកពីទី1អត់សិក្សាធម៌វិន័យណាហើយក៏មិនចង់គោរពតាមធម៌វិន័យរបៀបដូចតែគ្រួសារមួយចឹងឪពុកម្ដាយតែមួយមែនប៉ុន្តែយូរបែកគ្នាកូនបន្តគ្នាទៅគេចង់ធ្វើអីគេធ្វើនឹងតាមគេចឹងទៅណាហ្នឹងហើយបាច់តែស្អីកូរ៉េនឹងក៏ដោយពីមុនប្រទេសវាតែមួយហ្នឹងឥឡូវវាចែកជា2បាទណាមួយសេរីមួយកុម្មុយនីសបាទណាអាហ្នឹងមនុស្សអ្នកចែកតែប៉ុន្តែកូរ៉េទីពីមុនមាន2ណាមួយណាហ្នឹងចឹងដូចធម្មយុទ្ធមហានិកាយអីហ្នឹងចែកទៅស្អីផងវាអត់មានទៅប្រសើរស្អីចែកទៅចេះទៅជាចុះអីទេប្រសើរមែនទេតែសិក្សាប្រតិបត្តិតាមមេគេដែលប្រពុតបរិញ្ញាហ្នឹងប្រសើរអត់មានទៅប្រសើរអីចែកអាក្រមអញល្អជាងក្រមឯងមិនល្អជាងអាហ្នឹងមានអ្នកទៀតទេមានអ្នកពេញខ្លួនហ្នឹងហើយអញ្ចឹងមកកណាប៊ូឧបជាកណាជាមហានិកាយអីចឹងប៉ុន្តែកណាមិនដែលគិតថាខ្លួនឯងកាយស្អីអរថ្ងៃហ្នឹងពពុទ្ធមានដែលឲ្យចែកបាក់ពួកឯងព្រះអង្គឲ្យទៅរួមគ្នាហ្នឹងតែចែកជានេះចែកជានោះវាទៅជាបែកហ្នឹងហើយសំខាន់មែនទែនអត់មាននិកាយណាល្អជាងនិកាយណាទេអត់ទេនៅក្នុងនិកាយហ្នឹងក៏មានល្អមានអាក្រក់ហ្នឹងហើយល្អនិកាយណាក៏ដោយបើរៀនតាមធម៌ប្រព្រឹត្តតាមធម៌គឺល្អហើយហ្នឹងហើយពួកវាចេះតែកាន់តាមអ្នកល្បីធំធំហ្នឹងធ្វើអីឲ្យតែឃើញអ្នកល្បីធំធ្វើអីធ្វើតាមយល់ទេវាតាមគ្នាទៅបែកទៅទៅណាអីមែនតើទៅមែនធ្វើប៉ុណ្្នឹងថ្ងៃក្រោយមិនដឹងនិកាយស្អីទៀតទេឥឡូវចេញអរហន្តធាំងមកទៀតហើយដល់ថ្ងៃមុនអស់សំណើចហ្នឹងអញ្ចឹងចេញអញ្ចឹងហើយអ្នកទស្សនាគ្នាដឹងអីគ្នា
ឲ្យតើលឺអ្នកសូត្រធោះធាំងអូធោះទៀតហ្នឹងផ្លែណាផ្លែទៀតធាំងអញ្ចឹងបាននិយាយថាអ្នកស្ដាប់បរិស័ទក៏គ្មានដឹងអីគាត់ទេដូចស្មាននិយាយអញ្ចឹងថាស្រុកខ្មែរយើងរាល់ថ្ងៃនេះមិនបាច់តរោអ្នករៀនត្រឹមត្រូវទេឲ្យតែមនុស្សមិនចេះខ្មាស់មុខក្រាស់ប្រកែកនិយាយអាខុសទៅដោយត្រូវក៏ដោយឲ្យតែលើកបន់លើកប្រេងវាសនាលើកស្អីមកនិយាយមិនបាច់យកមនុស្សជានីរៀនបានត្រឹមត្រូវយកទៅនិយាយយកអាមនុស្សឈួតយកទៅនិយាយហិតតែឆាប់ជឿព្រោះអាហ្នឹងវាអត់ចេះខ្មាស់ណាបើមនុស្សអ្នកចេះអ្នកដឹងមែនទែនខ្មាស់អៀនហេហ៊ាននិយាយអីដើម្បីអាពង្វក់មនុស្សអញ្ចឹងទេហ្នឹងហើយរឿងនៅខេត្តកំពតហ្នឹងរឿងមែនទែនខ្ញុំជាងគាត់និយាយប្រាប់លោកគាត់ប្រាប់ទាំងឈ្មោះលោកតាទាំងពីរអង្គហ្នឹងស្មើវាគណៈអត់ចាំលោកតាលោកទឹមបួសអត់សូវចេះធរលោកតាវត្តមួយទៀតណាលោកតាមួយទៀតដូចថាកាច់គ្នាសូត្រធរណាហ្នឹងហើយដល់ពេលសូត្រដល់អាយានីវែងហ្នឹងលោកតាអត់ចេះអត់ចេះសូត្របាលីណាវែងសូត្រសូត្រទៅលោកបានដល់អ្នកមូលបន្តិចទៅគេសូត្រថាវែងលោកអត់ចេះលោកលោកនៅឃើញទាញអាផ្ដិលទឹកដល់លាស់មកអាចឹកហៀក៏សុខសប្បាយប្រពន្ធអាចឹកក៏សុខសប្បាយមុងកតេលក៏សុខសប្បាយពងអួយភួយមុងខ្នើយក៏សុខសប្បាយពីដានក៏សុខសប្បាយគ្រប់កន្លែងក្នុងផ្ទះក៏សុខសប្បាយដើរចានឆ្នាំងក៏សុខសប្បាយអាត្មាបកធោះព្រោះលោកសុខបល័យញោមស្ដាប់មិនបានអាត្មាអ្នកបកអុយហ្នឹងដល់ពេលសូត្រចប់ប្រកេនលោកតាបកនឹងច្រើនជាងតាបកច្រើនជាងណែលោកសូត្របាលីនោះអត់បានបន្តិចនេះច្បាស់ជាងហ្នឹងដល់ពេលដល់ពេលលោកតាបកនេះបានច្រើនខុសត្រូវមិនដឹងអត់ទៅគេសុបាយចិត្តអស់ថ្ងៃគេធ្វើបន់គេធ្វើយកសុបាយចិត្តតែលោកណាធ្វើតាមគេគេអត់ត្រូវការថឹងធ្វើមិនត្រឹមត្រូវដើម្បីចម្រុងចម្រើនការយល់ដឹងគេអត់ខ្វល់ចឹងឯងមនុស្សខ្លះអាំងមានលុយហ្មងយ៉ាងមិនកណាសរសើរដែរលោកអ្នកមានលុយខ្លះមន្ត្រីខ្លះគាត់ដាក់ចិត្តស្ដាប់យើងដែរណាប៉ុន្តែអ្នកខ្លះទៀតអត់ទេកណាមើលទៅគឺអាងមានអំណាចហ្មងអាងមានអំណាចអាងមានលុយគេជួលទាំងអាចារ្យជួលទាំងលោកមកធ្វើគេមិនមែនមកធ្វើអីលោកមកបដៅគេទៀតអីមិនមែនទេចឹងមិនបានចម្រើនស្អីបើចឹងធ្វើយកតែសុបាយហ្នឹងចូលការ៉ាអូខេតែហ្មងទៅមិនស្រួលទៀតកណាសំអបគុណលំញាក់គ្រូហើយនិយាយលោកតាពីរអង្គធម្មតាដែរញាតិញោមអាចត្រូវកាយតាក់តងលោកកណ្ណាគេសំណួរលំចាស់គ្រូមួយទៀតញោមឈ្មោះរស់ចន្ទឌីគាត់ចង់សួរលំចាស់គ្រូថាតើការធ្វើបច្ច័យដីណាការធ្វើបច្ច័យដីឲ្យសាច់ញាតិដែលស្លាប់ទៅហើយបានបន់ដែរឬទេថាម៉េចមកគាត់ចង់សួរថាតើការធ្វើបច្ច័យដីឲ្យសាច់ញាតិដែលស្លាប់ទៅហើយបានបន់ឬទេហើយមានប្រយោជន៍អ្វីខ្លះណាសូមបង្គេលំចាស់គ្រូបើយើងយល់ថាបនជាស្អីហ្នឹងវាលែងឆ្ងល់រឿងហ្នឹងថាបនវានៅក្នុងចិត្តមិននៅជាប់ចំចែកដីទេឧទាហរណ៍ថាយើងនឹករលឹកឃើញចំពោះឪពុកម្ដាយរបស់យើងហើយយើងចង់តំកំតំកើងគាត់ចឹងទៅគិតថាយុធធាតរបស់គាត់ទៅដាក់ក្នុងទីដ៏សមគួរដើម្បីឲ្យចិត្តរបស់យើងហ្នឹងវាស្រស់ស្រាយនឹកឃើញអញ្ចឹងវាផលិតចិត្តល្អនៅក្នុងចិត្តរបស់យើងហ្នឹងយកទៅដាក់ក្នុងទីដ៏សមគួរទៅហើយដល់ខែមនសនរដូវក៏យើងទៅទៅឃើញចាត់ដីជាទីជ្រះថ្លាអញ្ចឹងទៅចិត្តល្អនឹងចិត្តរបស់យើងនឹងមានជាប់ចាត់ដីនឹងណាអត់ទេហើយថ្ងៃថាធ្វើនេះបានបន់អត់ទេធ្វើនោះបានបន់អត់ទេនោះហាក់ដូចជាអាខាងក្រៅនោះយកបន់មកឲ្យខ្លួនឯងយកលោកថ្ងៃទៅប្រកេនលោកនេះបានបន់អត់ចុះលោកនោះបានបន់អត់ហាក់ដូចជាលោកនឹងបញ្ជូនបន់ឲ្យខ្លួនឯងថាមិនមែនទេបន់ផលិតចេញពីចិត្តគណៈណាដែលគិតល្អជាប្រយោជន៍ធ្វើឲ្យចិត្តនឹងវាស្អាតបរិសុទ្ធគណៈនឹងហើយជាបននោះអារឿងខាងក្រៅនឹងគ្មានបនស្អីវាទេណាសំខាន់គឺចេញពីក្នុងអញ្ចឹងហើយបានទៅនៅតែសំណុំពោឲ្យរៀនឲ្យយល់ពីបនបាបពិតប្រាកដហ្នឹងហ่ะហើយតាឲ្យតាយើងឥឡូវហ្នឹងសួរចំថ្មឯងចាំបើមិនសួរចំថ្មទៅសួរចំអាចារ្យមួយដែលគាត់កាន់ការងារកសាងចែកដីហ្នឹងស្រាប់ព្រោះតែមួយកសាងមកបានលុយទៀតណាមានវត្តខ្លះដាក់អញ្ចឹងហ្មងចែកដីគាត់កសាងឲ្យលក់កសាងឲ្យលក់កសាងឲ្យលក់ហើយតាបើយើងទៅសួរចំតាហ្នឹងគាត់ឆ្លើយថាបានណាតែធ្វើអញ្ចឹងបានបុណ្យណារឿងអីមិនត្រូវបានព្រោះគាត់អ្នកធ្វើអាហ្នឹងហើយសួរថ្មថ្មអត់មានអាជីពហ្នឹងថ្មនិយាយត្រង់ហើយថាបុណ្យវាមិននៅចែកដីហ្នឹងទេវាសំខាន់នៅលើចិត្តរបស់យើងតើបើខណៈយើងធ្វើទៅវាកប់គួរធ្វើឲ្យចិត្តយើងវាសុបាយធ្វើឲ្យចិត្តយើងស្រស់ស្រាយនៅពេលដែលយើងនឹកទៅថាអូសំ
ពុកម្ដាយអញដាក់ណ្ដីអញ្ចឹងទោះបីជាក្រំតែឆ្អឹងក៏ដោយចុះទុកណ្ដីដូចវាមិនតំណងឃើញទេហ្នឹងគាត់គិតអញ្ចឹងទៅបានដាក់លើហឹងលើស្អីអញ្ចឹងទៅវាសំរុំហើយវាគប់គួរនឹងចិត្តខ្លួនឯងមិនមែនគប់គួរនឹងគាត់ទេគឺចិត្តខ្លួនយើងហ្នឹងដូចអាត្មាធ្វើបទុំចិត្តដីរាល់ថ្ងៃអញ្ចឹងមិនមែនអាត្មាវាល្ងើរហូតមិនដឹងថាពុទ្ធព្រះអង្គមិនទទួលឯណាពុទ្ធឯណាមកទទួលគ្រឿងរបស់យើងទៅមើលទៅស្អាតខ្លួនឯងដាក់ភ្លើងមើលខ្លួនឯងហ្នឹងយកទុបដាក់ភ្លើងទៅស្អាតសុបាយចិត្តខ្លួនឯងហ្នឹងមានទៅពុទ្ធណាមកសុបាយមួយយើងហ្នឹងហ្នឹងអញ្ចឹងហ្នឹងគណៈអបគុណលំចាស់គ្រូប្រកេនសំណួរជាបន្តគាត់ឈ្មោះអាលុយអញ្ចឹងមានណាអាលុយចាគាត់ថ្វាយគុំលំចាស់គ្រូហើយគាត់ចង់ប្រកេនលំចាស់គ្រូថាពីខ្ញុំប្រកាសណាពីមុនជាផលិតករខ្មែរខ្ញុំប្រកាសណាបានផលិតស្មូតពិនពាទ្យមហោរីចាប៉ីជាដើមឥឡូវខ្ញុំប្រកាសណាមានបំណងចង់ផ្ញើរបស់ទាំងនេះទៅប្រគេនព្រះអង្គដើម្បីក្រែងការងារងាយស្រួលដល់ព្រះអង្គផ្សាយសាសនាចែកជូនដល់បរិស័ទទូទៅជាសកលសូមព្រះអង្គជួយផ្ញើលីងអាសយដ្ឋានវត្តឲ្យខ្ញុំព្រះករុណាផងអូនេះគាត់មានកន្លែងឧបករណ៍លំចាស់គ្រូឧបករណ៍ play អញ្ចឹងហើយគាត់ចង់ឲ្យលំចាស់គ្រូជួយផ្សព្វផ្សាយនេះមិនជាសំណួរទេអឺនេះរកយឹកតិចកណាបើខ្ញុំម្នាក់គាត់ឈ្មោះសុកមគ្គរាគាត់ថ្វាយបង្គំលោកម្ចាស់គ្រូសូមលោកម្ចាស់គ្រូជួយពន្យល់ដល់បុគ្គលដែលកំពុងស្រវឹងណានេះមានសំណួរម្ចាស់គ្រូស្រវឹងអីនឹងស្រវឹងអីបែរស្រវឹងស្រាណាកំពុងស្រវឹងទៅពន្យល់មកកាបើស្រវឹងទៅហើយសវឹងវាមានច្រើនប៉ុន្តោះជាសវឹងដល់ណាក៏ដោយវាទល់តែនឹងនឹងវាត្រូវការពីយើងដែរហើយបើសវឹងហើយគ្រប់គ្រងអាសវឹងនឹងទៅទៀតសវឹងមុខមាត់សវឹងតណៈយុស័កសិតតែសវឹងហ่ะសវឹងតំណែងហ្នឹងសវឹងស្រាមួយថ្ងៃណាសវឹងអំណាចសវឹងយុស័កសវឹងលៀបសការៈសវឹងការសរសើរសវឹងអីហ្នឹងងាយស្វាងទេយើងទៅនិយាយមិនខ្មិចឥឡូវដូចទេសនាអីអញ្ចឹងដូចថាអញ្ចឹងកាលពីមុននិយាយទៅចុះដូចថាខំលោកយើងខំរៀនខំអីទៅឆ្លើយយើងមានក្បួនច្បាប់អីអាងអញ្ចឹងទៅខំនិយាយតាមគម្ពីរដីកាក្បួនច្បាប់អីត្រឹមត្រូវទៅដល់អ្នកសម្របសម្រួលអញ្ចេះក៏បានដែរអញ្ចោះក៏បានដែរអញ្ចឹងអ្នកស្រាប់មិនឡប់ខ្ស៊ីអស់ហើយទេណាអញ្ចោះក៏បានដែររឿងហ្នឹងវានិច្ឆ័យច្បាស់មាន3ដកអត្តកថារឿងស្រាវជ្រាវថាច្បាស់អញ្ចឹងតាមពុទ្ធិកាហ្នឹងអញ្ចឹងដល់គេនិយាយទៅអញ្ចេះក៏បានដែរអញ្ចោះក៏បានដែររស់គោលស្អីមិនឃើញហើយក្បាលយាយហ្នឹងវិលខ្សៀអស់ហើយដោយសារអ្នកប្រាជ្ញតាមវិសុខរងហ្នឹងហើយញាតិខ្ញុំក៏ដឹងអីគាត់ឲ្យតែនិយាយតាមហ្នឹងសិនអ្នកប្រាជ្ញហ្នឹងអញ្ចឹងបានថាអក្យចិត្តតោលោកនិយាយត្រូវមានអង្គខ្លះដូចថាដល់ពេលអញ្ចឹងវាអស់កម្លាំងណាខំរៀនសឹងអីខំយកអាការពិតនឹងទៅនិយាយប្រាប់គេនិយាយតានោះថាហឹងចេះក៏បានដែរចោះក៏បានដែរចេះក៏បានដែរហើយញាតិញោមមានដឹងចែកដាច់ណាណាចេះណាមិនចេះអីបើក៏អត់មានបាតគ្រឹះបរមត្តធម៌នឹងយល់តាពីអាសមលខាងក្រៅខាងក្រៅបុណ្យនៅខាងក្រៅតដែលឲ្យតែញាតិញោមយល់អាបាបអីបុណ្យនៅខាងក្រៅនោះជាប់ពហិជាប់វត្តហ្នឹងគឺគេបោកឆ្ងាញ់បោកឆ្ងាញ់មកអ្នកណាមួយដែលយល់បាបបុណ្យដែលផលិតចេញពីចិត្តរបស់ខ្លួនឯងហើយតាមដានចិត្តខ្លួនឯងបានគឺមានអាចារ្យណាបោកបានទេហ្នឹងហើយហើយយើងក៏មិនដឹងធ្វើម៉េចឯងមានអង្គខ្លះលោកខ្ជិលលោកនឹងនិយាយស្អីយូរយូរទៅឯងនិយាយពិតហ្នឹងគេថាឯងខុសទៅទេទៅហើយចង់បោះបង់សេចក្តីព្យាយាមក្នុងការនិយាយនោះណាអក្យចិត្តតោគេថាណាឮតាមលោកនិយាយតទេមិនបានឮផ្ទាល់ពីលោកទេប៉ុន្តែពាក្យហ្នឹងវាត្រូវតែគេនិយាយថាម៉េចនិយាយថាហ្នឹងនិយាយថាយើងអ្នកយល់ត្រូវបើយើងអត់ចេញទៅនិយាយហើយធ្វើម៉េចឲ្យញាតិញោមមានជម្រើសបើទុកឲ្យអ្នកនិយាយខុសនឹងនិយាយគ្រប់តែគ្នាហើយគាត់ស្ដាប់ឮមួយថ្ងៃអញ្ចឹង2ថ្ងៃអញ្ចឹង3ថ្ងៃអញ្ចឹងក៏ទៅអស់ហើយបើសិនជាយើងនិយាយឲ្យត្រូវនឹងមកវិញគាត់មានផ្លូវជ្រើសរើសគាត់មានកន្លែងពិចារណាឲ្យវាឃើញខុសគ្នាខ្លះ
lâu với tông già lâu nên nhảy mấy con miền pel tiện tích đôi thà té về về vừa là ở chỗ từ chỗ bờ miền là cầm nón mới qua mà phưng tới về hàng dương tích đấy chứ bờ ở miền ấy tục sau về là pro rồi à, mà giang này chẳng vậy tớ mà này nhẹ mà này ấy có chơi vậy tớ với bây giờ cái lâu về miền thì say tớ đập vô từ nên chẳng đâm bay sầm lại câu ca mà nuôi dưỡng cao pin thì sai một thầu miền ong pì thì mỗi cứ bạn tàu khô sạ cứ kỳ chu ấy năng ấy thì biết cứ luôn ai anh chưa luôn ai chỉ vô này xong lại sẽ cả khăn khăn ong hay bớt tha miền tận nhẹ chu y tế hay mà nuôi nâng mình xong cu ở cây chu ấy chu im bán này đẹp cái chu im bán này nâng nâng ấy có nói xong ở bậc cồn lâm chắc kêu ha xong nuôi chế mình tới nhóm cột chmu ha camarat có thể cùng làm cha kêu có trong em làm cha kêu chơi bắn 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 ta bắn phơi bắn thay một pì sang vô chân nẹt cái lẽ đập sang vô chân nẹt cái sang vô chân nẹt đập nè khăn và sốt nè khăn ông phải áp bị thòm ta từng pì nè khóc nè giằng mày cái nè xuống bậc cây làm cha kêu cái nè lần này bờ bọ sài năng về chơi đâu quên chăng ấy hay mà sản phẩm po ở từ sập ạ sao là thôm bốn con nó được trong website của mình này về phần riêng nó riêng tới về chị bà chiên www.sanchez.org hay mở tới miền ạ có sao là thôm bốn con thằng o sang giờ chị này miền nó đang thằng o về từng số từng abitom miền không đang nói